គណៈកម្មាធិការពិគ្រោះយោបល់កិច្ចការស្ត្រីនិងកុមារខេត្តត្បូងឃ្មុំបើកកិច្ចប្រជុំសាមញ្ញលើកទី1អាណត្តិទី4ឆ្នាំ2021ថ្ងៃទី17ខែកញ្ញាឆ្នាំ2021លោកជំទាវលេងសុខាប្រធានគណៈកម្មាធិការពិគ្រោះយោបល់កិច្ចការស្ត្រីនិងកុមារកកសកខេត្តនិងជាសមាជិកក្រុមប្រឹក្សាខេត្តត្បូងឃ្មុំ បានអញ្ជើញជាអធិបតីក្នុងកិច្ចប្រជុំសាមញ្ញលើកទី1អាណត្តិទី4របស់គណៈកម្មាធិការពិគ្រោះយោបល់កិច្ចការស្ត្រីនិងកុមារខេត្តដើម្បីពិនិត្យពិភាក្សានិងអនុម័តរបាយការណ៍សេចក្តីសម្រេចផែនការសកម្មភាពប្រចាំឆ្នាំនិងទិសដៅបន្តកិច្ចប្រជុំនេះធ្វើឡើងនៅសាលប្រជុំខសាលាខេត្តត្បូងឃ្មុំដោយមានការអញ្ជើញចូលរួមពីសំណាក់លោកជំទាវហូស៊ីហៀង និងលោកជំទាវយ៉ារីសមាជិកក្រុមប្រឹក្សាខេត្តព្រមទាំងលោកស្រីប្រធានអនុប្រធានមន្ទីរអង្គភាពជុំវិញខេត្តសមាជិកក្រុមប្រឹក្សាអភិបាលរងក្រុងស្រុកនិងមន្ត្រីនៃមន្ទីរកិច្ចការនារីខេត្តដែលជាសមាជិកសមាជិកានៃគណៈកម្មាធិការខេត្តត្បូងឃ្មុំនិងអ្នកពាក់ព័ន្ធជាច្រើនរូបរបៀបវារៈនៃកិច្ចប្រជុំរួមមាន 1. អានរបាយការណ៍ប្រចាំឆ្នាំ2021និងទិសដៅបន្ត 2. ពិនិត្យផែនការសកម្មភាពប្រចាំឆ្នាំ 3. អានសេចក្តីសម្រេចរបស់គណៈកម្មាធិការពិគ្រោះយោបល់កិច្ចការស្ត្រីនិងកុមារខេត្ត 4. ពិនិត្យពិភាក្សានិងអនុម័តលើប្រតិទិនប្រជុំរបស់គណៈកម្មាធិការពិគ្រោះយោបល់កិច្ចការស្ត្រីនិងកុមារខេត្តនិង 5. បញ្ហាផ្សេងៗបន្ទាប់ពីលោកស្រីថនកឹមស្រន់ប្រធានមន្ត្រី កិច្ចការនារីខេត្តបានអានរបាយការណ៍លទ្ធផលការងារពាក់ព័ន្ធបញ្ហាស្ត្រីនិងកុមារយុវវ័យនិងជនងាយរងគ្រោះជូនអង្គប្រជុំជ្រាបរួចមកលោកចំទាវលេងសុខាប្រធានកកសកខេត្តបានលើកឡើងថាដើម្បីធ្វើការពិនិត្យលើការងាររបស់គណៈកម្មាធិការពិគ្រោះយោបល់កិច្ចការស្ត្រីនិងកុមារខេត្តសម្រាប់ការអនុវត្តការងារនាពេលកន្លងមកក្នុងការងារលើកកម្ពស់ការយល់ដឹងនិងការ ប្រើប្រាស់បទដ្ឋានគតិយុត្តជាតិនិងអន្តរជាតិដែលមានស្រាប់សម្ដៅការពារស្ត្រីកុមារយុវវ័យនិងជនងាយរងគ្រោះពីការរំលោភបំពាននិងកេងប្រវ័ញ្ចផ្សេងៗលោកជំទាវប្រធានក៏បានធ្វើការណែនាំនិងជំរុញបន្ថែមទៅដល់សមាជិកសមាជិកាកកសកត្រូវបន្តយកចិត្តទុកដាក់អប់រំផ្សព្វផ្សាយអំពីច្បាប់ទាក់ទងទៅនឹងស្ត្រីនិងកុមារការលើកកម្ពស់សិលធម៌សង្គម ពង្រឹងភាពអង់អាចដល់ស្ត្រីជួយអន្តរាគមជនរងគ្រោះដោយអំពើហិង្សាក្នុងគ្រួសារនិងជំរុញការអប់រំកុមារតូចៗដែលគ្រប់អាយុចូលរៀនបានទៅចូលរៀននៅតាមមតិរដ្ឋនិងសហគមន៍ព្រមទាំងលើកកម្ពស់សុខុមាលភាពមាតានិងទារកមុនពេលសម្រាលនិងក្រោយពេលសម្រាលឲ្យបានល្អប្រសើរបំផុតឆ្លងតាមកិច្ចពិភាក្សាយ៉ាងល្អិតល្អន់កិច្ចប្រជុំបានរក ឃើញនៅកន្លឹះល្អៗជាមូលដ្ឋានគ្រឹះសម្រាប់គណៈកម្មាធិការពិគ្រោះយោបល់កិច្ចការស្ត្រីនិងកុមារខេត្តយកអនុវត្តបន្តរួចមកលោកជំទាវលេងសុខាក៏បានលើកនៅសំណូមពរមួយចំនួននិងជំរុញដល់សមាជិកកកសកត្រូវបន្តយកចិត្តទុកដាក់អប់រំផ្សព្វផ្សាយអំពីច្បាប់ទាក់ទងទៅនឹងស្ត្រីនិងកុមារនិងបង្កើននៅកិច្ចទំនាក់ទំនងល្អនៅក្នុងមូលដ្ឋានផងដែរ បូស្ត្រងឆ្ងាញ់រហូតគ្នាពីនរង្វាន់រសជាតិកំពូលឆ្ងាញ់សុប្រៀតថែអវើបូស្ត្រងក៏ទទួលបានមេដាយមាសគុណភាពល្អ 5 ឆ្នាំជាប់គ្នា